សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE បាទថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបផ្លាស់ប្ដូរភាសានៅក្នុង ABA App បងប្អូនទាំងអស់គ្នាអញ្ចឹង ABA App វាពិតជាងាយស្រួលមែនទែនបាទសម្រាប់ការប្រើប្រាស់ហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាពេលខ្លះគាត់ចូលចិត្តប្រើជាភាសាអង់គ្លេសពេលខ្លះគាត់ចូលចិត្តប្រើភាសាខ្មែរអញ្ចឹងគាត់ចង់ផ្លាស់ប្ដូរភាសាពេលខ្លះបងប្អូនទាំងអស់គ្នាគាត់មិនអាចថាដឹងទាំងអស់នោះទេអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបផ្លាស់ប្ដូរភាសាបាទឥឡូវដូចខ្ញុំដាក់ជាភាសាអង់គ្លេសអញ្ចឹងឥឡូវខ្ញុំចង់ដូរមកជាភាសាខ្មែរវិញអញ្ចឹងបងប្អូនគ្រាន់តែចូលនៅកន្លែង 3 នៅខាងលើនេះបងប្អូនទាំងអស់គ្នាបាទយើងចុចកន្លែង 3 ហ្នឹងមកហើយយើងអូសចូលមកខាងក្រោមបាទយើងរកពាក្យមួយដែលមានឈ្មោះថាបាទនេះបងប្អូនទាំងអស់គ្នាគេហៅថាភាសា setting អញ្ចឹងគាត់ឲ្យយើងចុចពីលើ setting ហ្នឹងមកបាទអញ្ចឹងពេលយើងចុច setting អញ្ចឹងទៅវាឲ្យយើងចុចលេខកូដ4ខ្ទង់របស់យើងបាទដើម្បីចូលទៅក្នុងហ្នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាបាទបន្ទាប់ពីចុចមកដល់កន្លែងនេះហើយបងប្អូនគាត់ជិះឃើញហើយគេដាក់ពាក្យថាបាទ English អញ្ចឹងបងប្អូនទាំងអស់គ្នាចុចពីលើពាក្យថា English ហ្នឹងមកអញ្ចឹងវាប្រកាសទី load មកហើយគឺវាមាន3ភាសាបងប្អូនទាំងអស់គ្នាវាមានភាសាខ្មែរបាទភាសាអង់គ្លេសហើយនិងភាសាចិនអញ្ចឹងសម្រាប់ខ្ញុំបាទខ្ញុំដាក់ភាសាអង់គ្លេសអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ផ្លាស់ប្ដូរជាភាសាខ្មែរវិញគ្រាន់បងប្អូនចុចពីលើហ្នឹងមកបាទដោយបងប្អូនចង់ដូរទៅភាសាចិនបងប្អូនគ្រាន់តែចុចពីលើភាសាចិនហ្នឹងមកបាទអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំដាក់ភាសាខ្មែរវិញចុះសម្រាប់បងប្អូនទាំងអស់គ្នាបាទងាយស្រួលមើលទាំងអស់គ្នាអញ្ចឹងពេលក្រោយយើងចុចចឹងហើយយើងចុចចេញមកវិញមកបងប្អូនទាំងអស់គ្នានៅលើហ្នឹងវាប្រកាសជាផ្លាស់ប្ដូរជាភាសាខ្មែរទាំងអស់ហើយបាទគឺវាងាយស្រួលមែនទែនអញ្ចឹងបើសិនជាបងប្អូនចង់ផ្លាស់ប្ដូរជាភាសាអង់គ្លេសវិញបាទឥឡូវខ្ញុំដាក់ជាភាសាអង់គ្លេសវិញមកយើងចូលកន្លែងដដែលទៅបាទគឺយើងដាក់ភាសាអង់គ្លេសវិញបានហើយបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ម៉ែបងប្អូនទាំងអស់គ្នាដែលថាបានទស្សនាវីដេអូរបស់ខ្ញុំមួយហើយបាទសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង VTUBE ទាំងអស់គ្នាបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ